ពោចម្រើនពរញាតិញោមនៅក្នុងរដូវកាលនេះជារដូវកាលកឋិនទានញាតិញោមនៅសល់តែប្រមាណជា7-8ថ្ងៃទៀតគឺផុតហើយពីព្រោះកឋិនទានហ្នឹងព្រះអង្គអនុញ្ញាតមានរយៈកាល1ខែមករាប់ទៅបាន29ថ្ងៃហ្នឹងដែលញាតិញោមអាចធ្វើនៅកឋិនទានបានព្រោះញាតិញោមខ្លះក៏បានធ្វើច្រើនវត្តមកហើយព្រោះញាតិញោមខ្លះទៀតក៏អត់ទាន់បានធ្វើគ្រាន់តែចង់បញ្ជាក់ញាតិញោមថាកឋិនទាននេះវាតាមពិតទៅมันមានអីដែលពិបាកនៅក្នុងការធ្វើនោះទេញាតិញោមទោះបីជាញាតិញោមមិនសូវមានទ្រព្យធនធានអីច្រើនអីយ៉ាងណាក៏ដោយក៏នៅតែអាចប្រព្រឹត្តទៅបានពីព្រោះកឋិនទាននេះដែលឈ្មោះថាញាតិញោមបានធ្វើកឋិនទានគឺញាតិញោមបានវេនៅសម្ពុតស្បង់ស្បែកត្រៃជីវរនឹងប្រគេនព្រះសង្ឃហើយការវេប្រគេននោះទៀតសោតក៏មិនចាំបាច់ថាញាតិញោមមានត្រៃធំញាតិញោមមានត្រៃតូចញាតិញោមមានគ្រឿងបរិក្ខារមានប្រាក់សង្កត់ត្រៃអីវាច្រើនអីទៅនោះទេដល់ហើយទៅសំបីតែញាតិញោមមានប្រាក់ត្រឹមតែទិញត្រឹមតែជីវស្បង់មួយឬក៏ថាជីវរមួយទៅប៉ុណ្ណឹងហែទៅជាមួយគេទៅវេទៅឈ្មោះថាជាអ្នកបានធ្វើនៅកឋិនទានហើយបងត្រឹមតែស្បង់មួយហ្នឹងញាតិញោមយកទៅវេទៅអ៊ីម៉ាំងផាន់តេកថេនិជ័យវរាំងសានិសាំងសង្ឃសៈទេមៈអញ្ចឹងទៅឈ្មោះថាបានធ្វើនៅកឋិនទានក៏ប៉ុន្តែញាតិញោមដែលគាត់មានទ្រព្យធនធានច្រើនគាត់ទទួលកឋិនហើយចូលវត្តនេះវត្តនោះអានឹងជាការប្រសើរពីព្រោះគាត់មានទ្រព្យធនធានច្រើនអីចឹងទៅគាត់ធ្វើកម្មវិធីបុណ្យអញ្ជើញភ្ញៀវមកហែទៅមានគ្រឿងប្រដាប់ប្រដាបរិក្ខារច្រើនមានប្រាក់សកត់ត្រៃអីទៅទៀតទៅអានឹងវាកាន់តែប្រសើរប៉ុន្តែសួរថាចុះញាតិញោមដែលមិនមាននៅទ្រព្យធនធានច្រើនតែអាចធ្វើកឋិនបានទេថាធ្វើបានហើយតែយើងមានត្រឹមតែស្បង់មួយឬក៏ថាជីវរមួយអានឹងញាតិញោមយកទៅវេជាមួយគេទៅឈ្មោះថាបានធ្វើកឋិនដែរបងណាវាងាយស្រួលនៅត្រង់ហ្នឹងញាតិញោមណាប៉ិនញាតិញោមដល់ច្រើនហ្នឹងគិតថាខ្មាស់គេបងมันមានអីមានតែស្បង់មួយឬក៏ជីវរមួយមើលទៅដូចខ្មាស់គេអត់មានប្រាក់សកត់ត្រៃអត់មានអីចឹងណាបងតាមពិតទៅរឿងធ្វើសេចក្តីល្អនេះក៏មិនគួរខ្មាស់អីទេញាតិញោមណាហើយក៏យើងមិនគិតថាបុណ្យនឹងវាតិចវាទូចអីដែរពីព្រោះឲ្យតែសេចក្តីល្អវានឹងផ្ដល់នៅសុខមកឲ្យហើយញាតិញោមទោះបីថាតិចក្តីច្រើនក្តីតែញាតិញោមសន្សំរឿយសេចក្តីល្អហ្នឹងវាសិតតែមានគុណប្រយោជន៍ចឹងបានព្រះអង្គសម្ដែងថាកុំឲ្យមើលងាយបុណ្យណាព្រះអង្គសម្ដែងថាមេវមញ្ញេថៈបញ្ញសៈអ្នកមតੰអាកមិសតិឧតៈបន្ទុនិបាតេអ្នកឧតៈកំភោបិពរតិធីរោបញ្ញសៈថោកាំងបិអាចិនាំងថាបុគ្គលមិនគួរមើលងាយបុណ្យនឹងថាមានប្រមាណតិចនឹងមិនឲ្យផលដូច្នេះឡើយនឹងប្រៀបដូចជាក្អមទឹកវាតែងតែពេញដោយដំណក់ទឹកមកដំណក់ដែលធ្លាក់ចុះមកយ៉ាងណាមិញអ្នកមានប្រាជ្ញាកាលសន្សំបុណ្យបន្តិចម្ដងក៏គង់នឹងពេញដោយបុណ្យក៏យ៉ាងនោះដែរនឹងព្រះអង្គអត់ឲ្យមើលងាយបុណ្យតែមានប្រមាណតិចតួចទេញាតិញោមកុំឲ្យគិតថាយើងមានត្រឹមតែស្បង់មួយត្រឹមតែជីវរមួយអត់មានប្រាក់សកត់ត្រៃអត់មានប្រាក់អមត្រៃអញ្ចឹងវាមើលទៅវាដូចជាអន់វាដូចជាខ្មាស់គេអាហ្នឹងកុំគិតអញ្ចឹងអីញាតិញោមណាសេចក្តីល្អទោះបីជាថាតិចក្តីច្រើនក្តីហ្នឹងក៏យើងធ្វើសិតតែជាប្រយោជន៍វាផ្ដល់ប្រយោជន៍ជាសុខមកឲ្យនៅសម័យពុទ្ធកាលនោះព្រាហ្មណ៍ម្នាក់ញាតិញោមឈ្មោះថាចូលលេកសាដកព្រាហ្មណ៍ណាញាតិញោមពីរអ្នកប្តីប្រពន្ធនោះក្រនោះវាក្រអស់យ៉ាងហើយញាតិញោមហ្នឹងមានសម្ពុតដណ្ដប់មួយហ្នឹងប្រើពីរអ្នកប្តីប្រពន្ធញាតិញោមសម្ពុតឆ្លៀកហ្នឹងមួយម្នាក់ទៅប៉ុន្តែសម្ពុតសម្រាប់ដណ្ដប់ហ្នឹងគឺប្រើរួមគ្នាញាតិញោមហើយថ្ងៃមួយតែស្ដាប់ធម៌ទៅប្រពន្ធទៅពេលថ្ងៃប្តីទៅពេលយប់ពីព្រោះវាអត់មានអាសម្ពុតរុំខ្លួនទៅអញ្ចឹងចែកគ្នាទៅញាតិញោមដល់តែយប់ឡើងប្តីទៅនឹងស្ដាប់ធម៌មានសេចក្តីជ្រះថ្លាចង់
ប្រគេនចង់បូជាសម្ពុតរុំខ្លួននឹងដល់ព្រះសម្មាសម្ពុទ្ធតាំងពីបឋមយាមនោះជ្រះថ្លាណាថាចង់ប្រគេនក៏ប៉ុន្តែវានឹកឃើញរឿងដែលថាប្រពន្ធអត់អីប្រើដល់អញ្ចឹងទៅអាចិត្តកំណាញ់វារារាំងមកវិញថាប្រគេនព្រះអង្គទៅប្រពន្ធអត់អីប្រើខ្លួនអត់អីប្រើអញ្ចឹងទៅក៏អខាននៅក្នុងការប្រគេនទៅដល់មជ្ឈិមយាមជ្រះថ្លាទៀតជ្រះថ្លាតែចង់ប្រគេនទៀតណាហើយអាចិត្តនឹកឃើញដល់ប្រពន្ធនោះអត់អីប្រើក៏ខកខានទៅទៀតទៅរហូតដល់បច្ឆិមមកយាមចុងក្រោយញាតិញោមដែលព្រាមនឹងសម្រេចចិត្តថាបូជាសម្ពុតនឹងដល់ព្រះអង្គគ្រាន់តែសម្រេចចិត្តហើយយើងស្រែកតែជីតាំងមេយើងឈ្នះហើយបងប្របាទបសិនតិកោសលស្ដាប់ធម៌នៅនឹងទៅគាត់លឺសួរនាំទៅតែឯងស្រែកស្អីបានដឹងរឿងថាចង់ប្រគេនសម្ពុតនឹងតាំងពីបឋមយាមម្លេះប៉ុន្តែដោយសារនឹកឃើញប្រពន្ធអត់អីប្រើអញ្ចឹងទៅក៏អត់ប្រគេនវិញរហូតមកដល់យាមចុងក្រោយនឹងក៏សម្រេចចិត្តថាត្រូវទៅប្រគេនបូជាធម៌បរិជាស្ដាប់ទៅជ្រះថ្លាញាតិញោមជ្រះថ្លានឹងឲ្យសម្ពុតទៅព្រាមនឹងមកគូ2គូ2គូរហូតដល់32គូញាតិញោមព្រាមនឹងប្រគេនព្រះសម្មាសម្ពុទ្ធទាំងអស់ទុកតែ2គូសម្រាប់ខ្លួនឯងនឹងមកសម្រាប់ប្រពន្ធមកសម្រាប់ញាតិញោមនឹងបូជាសល់ប្រមាណបូជាព្រះអង្គទាំងអស់រហូតបរិជាឲ្យយកសម្ពុទ្ធល្អសម្ពុទ្ធកំពុលពីក្នុងវាំងហ្នឹងមកឲ្យព្រាមហ្នឹងញាតិញោមជ្រះថ្លាជាមួយព្រាមហ្នឹងក៏យកទៅបូជាចងធ្វើពីដានព្រះអង្គហ្នឹងទៅទៀតហើយបានក្រោយមកបរិជាទៅហ្នឹងឃើញអាសម្ពុទ្ធហ្នឹងទៅសួរព្រះអង្គទៅថាព្រាមអ្នកប្រគេនជ្រះថ្លាជាមួយនឹងព្រាមហ្នឹងទៀតហើយឲ្យវត្ថុមួយមុខដល់ព្រាមហ្នឹង4ញាតិញោមតាំងពីដំរីនឹងក៏4សេះនឹងក៏4កហបណៈនឹងក៏4ឲ្យស្រុកនឹង4សម្រាប់យកសួយសាក៏នឹងទៅទៀតញាតិញោមនឹងប្រគេនជូនឲ្យព្រាមនឹងដោយអំណាចនៃសេចក្តីជ្រះថ្លាហើយភិក្ខុសង្ឃទាំងឡាយក៏លើករឿងព្រាមនឹងមកថាព្រាមនឹងអស្ចារ្យណាស់ធ្វើទានហើយវាឲ្យផលនឹងឯងភ្លាមហើយផលភ្លាមបានព្រះអង្គមកចឹងទៅព្រះអង្គសួរនាំចឹងទៅសន្តានាពីរឿងអីក៏ទូលព្រះអង្គបានព្រះអង្គសម្ដែងថាបើសិនជាព្រាមនឹងប្រគេនសម្ពុទ្ធនឹងដល់ព្រះអង្គតាំងពីបឋមយាមម្លេះព្រាមនឹងបានបរិជានឹងឲ្យវត្ថុដល់ព្រាមនឹងមួយមុខនឹង16ញាតិញោមហើយបើសិនជាឲ្យប្រគេនព្រះអង្គនៅក្នុងមជ្ឈិមយាមបានមួយមុខនឹង8ក៏ប៉ុន្តែដល់យាមចុងក្រោយទៅហើយទើបសម្រេចចិត្តថាប្រគេនព្រះអង្គអានឹងបានបរិជានឹងឲ្យមួយមុខនឹង4ហើយចឹងទៅបានព្រះអង្គសម្ដែងបរិយាថាញាតិញោមភិទ្ធរេថកល្យានេបាចិត្តតាំងនិវិរយេទាំងធាំងហិករតោបញ្ញੰបាស្មឹងរមតិមនុថាបុគ្គលគួរបញ្ញត្តិបញ្ញាលធ្វើអំពើល្អគួរខាត់ចិត្តចាក់បាបពីព្រោះថាកាលបើបុគ្គលធ្វើបុណ្យយូរអានឹងចិត្តវារមែងត្រេកអរទៅក្នុងបាបញាតិញោមណាព្រះអង្គឲ្យបញ្ញត្តិបញ្ញាលបើចិត្តនឹងវាកើតឡើងថាចង់ថ្វាយទានចង់ធ្វើទានឲ្យធ្វើភ្លាមចង់ធ្វើសក្តីល្អផ្សេងហ្នឹងក៏ធ្វើភ្លាមទៅពីព្រោះអីពីព្រោះថាបើសិនជាយឺតយូរទេចិត្តនឹងវាប្រែប្រួលណាវាលែងចង់ធ្វើទៅវិញទៅពីព្រោះចិត្តនឹងវាផ្លាស់ប្ដូរលឿនរហ័សណាស់ញាតិញោមថ្ងៃនេះតែចង់ធ្វើបុណ្យអត់បានធ្វើថាចាំថ្ងៃស្អែកលែងចង់ធ្វើញាតិញោមហើយដូចញាតិញោមធ្វើកឋិនទានអីអញ្ចឹងជាដើមថាចង់ធ្វើឆ្នាំហ្នឹងហើយដល់អត់បានធ្វើចាំឆ្នាំក្រោយលែងចង់ធ្វើញាតិញោមថាធ្វើឆ្នាំហ្នឹងទៅមានទ្រព្យធនធានមានទាំងសទ្ធាចង់ធ្វើខ្លះហ្នឹងថាអត់ពេលវេលាញាតិញោមចាំឆ្នាំក្រោយមានពេលវេលាចិត្តវាប្រែប្រួលវាលែងចង់ធ្វើទៅវិញឬក៏ថាឆ្នាំក្រោយហ្នឹងវាអត់មានទ្រព្យធនធានទៅឆ្នាំក្រោយនឹងជីវិតក៏វាអត់បាននៅរស់អញ្ចឹងទៅវាអត់បានធ្វើអាសេចក្តីល្អនឹងអញ្ចឹងព្រះអង្គឲ្យបញ្ញត្តិបញ្ញាលធ្វើអំពើល្អបញ្ញត្តិបញ្ញាលបើថាលោកថៅកុហកហ្នឹងបើចិត្តកើតឡើងថានឹងធ្វើនៅកុសលណាមួយមានទាននៅកុសលជាដើមអាហ្នឹងគួរធ្វើភ្លាមអត់ຕົកយូរទេពីព្រោះចិត្តហ្នឹងវាប្រែប្រួលសំបីតែពេលខ្លះហ្នឹងញាតិញោមមានសទ្ធាជ្រះថ្លានៅក្នុងការធ្វើបុណ្យកុសលបព្វចេតនាហ្នឹងក៏រីករាយជ្រះថ្លាទៅមុញ្ញនៈចេតនាពេលធ្វើហ្នឹងក៏សប្បាយរីករាយទៅ
ដល់អបរចេតនាធ្វើហើយនឹងអាចស្ដាយក្រោយក៏មានញាតិញោមណាដំបូងនោះថាជ្រះថ្លាកំពុងធ្វើនឹងក៏ជ្រះថ្លាសบายរីករាយធ្វើហើយអាចកើតចិត្តស្ដាយក្រោយធ្វើទៅអស់ទ្របអស់អីអញ្ចឹងទៅវាកើតនៅចិត្តសៅមងតាមក្រោយអាហ្នឹងសូម្បីតែយើងបានធ្វើហើយផងញាតិញោមហើយចំទម្រាំមិនទាន់បានធ្វើគិតថាចាំថ្ងៃស្អែកចាំខែក្រោយចាំឆ្នាំក្រោយអាហ្នឹងវាអាចនឹងខកខានពីព្រោះអីថាពីព្រោះចិត្តហ្នឹងវាប្រែប្រួលអញ្ចឹងដើម្បីសម្រេចទៅជាប្រយោជន៍សម្រេចទៅជាបុណ្យកុសលបាននឹកឃើញពេលណាធ្វើពេលហ្នឹងមានទ្រព្យធនធានប៉ុណ្ណាធ្វើប៉ុណ្ណឹងដោយរឿងកឋិនទានលើកខាងដើមអញ្ចឹងញាតិញោមទោះបីថាយើងមិនមានស្បង់ស្បៃត្រៃជីវរគ្រប់ប្រដាប់មានត្រៃធំអីយ៉ាងណាក៏ដោយសូម្បីតែមានលុយត្រឹមតែជាវស្បង់មួយជាវជីវរមួយយកទៅវេប្រគេនប្រសង់ក៏ញាតិញោមឈ្មោះថាបានធ្វើនៅកឋិនទានដែរបងហើយសួរថាយើងមានស្បង់មួយជាមួយគេមានត្រៃជីវរមានប្រាក់អមត្រៃច្រើនមានបរិខាច្រើននឹងបុណ្យវាមិនស្មើគេទេអាហ្នឹងវាអត់អាចវាស់បានដែរញាតិញោមពីព្រោះរឿងការធ្វើទានហ្នឹងវាអាស្រ័យនៅលើចេតនានោះផងអាស្រ័យនៅលើបដិគ្គាហកៈនោះផងមិនអាស្រ័យនៅលើតេយ្យធัวតែមួយយ៉ាងទេញាតិញោមខ្លះគាត់មានតេយ្យធัวអីច្រើនពិតមែនក៏ប៉ុន្តែចេតនាក៏អត់បានផ្គងអត់បានរីករាយទៅនៅក្នុងការធ្វើទានហ្នឹងក៏បុណ្យវាខ្សោយទៅតាមនឹងដែរញាតិញោមហើយផ្ទុយមកវិញញាតិញោមមានតេយ្យធัวតិចតួចក៏ពិតមែនប៉ុន្តែចេតនានឹងវាជ្រះថ្លាវាចេតនានឹងវាខ្លាំងអានឹងបុណ្យវាខ្លាំងទៅតាមនឹងដែរញាតិញោមអញ្ចឹងគឺថាមានបណ្ណាធ្វើប៉ុណ្ណឹងព្រោះមានតិចធ្វើតិចមានច្រើននឹងក៏ធ្វើច្រើនហើយបញ្ញាប់បញ្ញាលរស់រាន់ព្រោះទាន់នៅមានពេលវេលាទាន់នៅមានជីវិតនឹងបើថាអស់ជីវិតហើយអានឹងយើងធ្វើអីលែងកើតហើយញាតិញោមគឺបុណ្យកុសលលែងកើតទៀតហើយបងអញ្ចឹងបញ្ញាបញ្ញារស់រាន់នៅក្នុងការធ្វើសេចក្តីល្អបងសូមអនុមោទនា